ួស្ដីអ្នកគ្នាណាបាទថ្ងៃនេះដែរយើងមកសម្រាយហ្គេមជូនអ្នកបងប្អូនតែម្ដងបាទថ្ងៃនេះដែរហ្គេមរបស់យើងផ្លៃមែនតើបាទអូយ៉ាលែអ្នកគ្នាបាទនិយាយចង់ចម្លែកចម្លែកមិញអូខេអ្នកគ្នាមកឥឡូវយើងមកមើល skin នៅ M087 បាទដែលត្រៀមចំចេញថ្មីហើយ server ដែលចេញគឺនៅប្រទេស Chinese តែម្ដងណាបាទអូខេនៅចេញនៅចិនបាទអត់តាមចេញនៅខ្មែរយើងទេបាទកុំជ្រួលជ្រើមជ្រួលច្របល់ទេបាទត្រៀមទៅលុយហើយទៅបាទអាយ skin នេះដែរបាទគឺជា skin តកដែលវាជួយមកជាមួយនឹងអាវឆ្អឹងឆ្អឹងបាទហើយដូចជាឆ្អឹងឆ្អឹងនេះឥឡូវយើងទៅមើលវីដេអូតែម្ដងបាទកុំឲ្យខាត់ពេកបាទតែម្ដងទៅអ្នកនេះរូបភាពរបស់របស់យើងនេះគឺកាត់មកជាមួយនឹង M1087 តែម្ដងអូខេបាទចាំមើលអត់ដាល់អីចឹងតែនេះយើងបាទខ្ញុំទៅបើតាមខ្ញុំមើលទៅអំណ8 1087នេះវាអត់មានសើអីខុសពីអមុនណាស់ណាយយើងមកសិលាទៅគ្នាអូខេគឺចូលទៅហើយយើងទៅគឺចាប់ស្រៀងគ្នាទៀតគ្នាយើងចាប់ស្រៀងអមុនដែរអាស្គីនអាកាមុនស្គីនតកណាស្រៀងគ្នាយើងថាគ្រាន់ថាអមុនវាចេញអាស្គីនអាឆ្នោតពីមុខវាស្ទាយវាស្អាតបាទនេះអត់ចេញទេយើងទៅខ្ញុំចង់កាត់ជូនទៅវាស្រៀងសុំថាស្រៀងអាមុនប្រហែល100ហ្នឹងហើយហើយរនឹកដាក់អីមិនចេញតែចេញចេញឲ្យចិនឯណាឲ្យយើងមកហើយទប់ចេញឲ្យទេអំ887នេះខ្ញុំមើលទៅបើអ្នកដែលតន់អាមុនអីអាចយើងទៅអានេះរ៉េងវា2កាមមានតែវាបាញ់បានឆ្ងាយរ៉េងនេះជាឆ្ងាយឬក៏ឈឺនេះចឹងដូចមិនឈឺរ៉េងយ៉ាងឆ្ងាយចឹងមានថាវាបាញ់យ៉ាងឆ្ងាយហ៎ចឹងក៏ភ្លើងនេះវាយើងឆ្ងាយវាសម្រាប់អ្នកជិះចិត្តលេងឆ្ងាយត្រូវមើលមុំយើងអាចបាញ់ចូលក្បាលអញ្ចឹងណាវាឈឺវាអីអូខេបាទយើងទៅវាចាប់តាស្តៀងអាមុនដែរមកមានអីខុសគ្នាទេគ្នាយើងមកមើលទៅស្តៀងអាមុនបាត់បាត់ហ្មងបើអានេះចេញនៅ server ចិនអញ្ចឹងអសចិននេះយើងបាក់មើលបន្តិចអ្នកចេះបកប្រែចិននេះមកអាចខមមិនកាន់ក្រុមណាគេធ្វើមិនធ្វើមិនអញ្ចឹងណាតែវាអត់មានអីខុសមុនទេគ្នាយើងមកឥឡូវយើងដោឯងតោះឡើយទៅមើលអីសេះទៀតយើងខ្ញុំជិលខាខ្ញុំជិលស្កប់នេះទៅម្ដងយើងទៅយកវីដេអូពីគេនេះយើងណាហើយទៅទៅទៅយើងមើលតាមនឹងតែម្ដងក្នុងអានេះចឹងនេះនេះអឺសម្រាប់ event នេះដែរនេះយើងបាទសម្រាប់អាវ poster នេះគឺយើង server យើងចេញណាអឺប៉ុន្តែនៅលើថាអាវកោក្អមហ្នឹងគឺធ្វើថាចេញចេញម្ដងទៀតនេះជាការក្រងទុកទេប៉ុន្តែអេលីផាសអីនេះគឺជាចេញហើយហើយជាមួយនឹងអាវខ្លាខ្មុំនេះគ្នាយើងលយមែនតើហ្មងប៉ុន្តែអេដមីនមើលទៅជក់ចិត្តតែម្ដងនិយាយចង់អស្ចារ្យនេះនិយាយចង់ខ្ញុំសម្ដែងរឿងមួយអូខេនេះគ្នាចង់លើអាវកោខ្អមគ្នាយើងឃើញណាឃើញរូតរៀងម្រេចបើជាខ្លាខ្មុំគ្នាយកតបបានមើលឯងតបបានមើលហ្មងអ្នកមើលវីដេអូនឹងគេច្រើនតបបានឃើញចេញអាវខ្លាខ្មុំហ្នឹងមែនទេអូខេឥឡូវយើងទៅមើលអាវខ្លាខ្មុំរបស់គ្នាអូខេចាំមើល complete play ជូអូហើយបាទចេញមកហើយបាទកថារៈមែនទែនកថារៈតាមឡងអើយវាអត់មានអីខុសគ្នាទេនេះយើងអើយបាទវាស៊ីទៅលុយយើងទេនិយាយលេងគ្នាយើងអ្នកស្រឡាញ់ហីបាទអាចមើលលេងលេងចូលចិត្តអត់តាមខ្ញុំមិនសូវចូលចិត្តទេតែថាបានល្អទៅចូលចិត្តទេតែថាបានល្អមកតោះឡើយយុបានទៅមើលផ្សេងទៀតតែអាខ្លះមកយើងបង្ហាញហាយហើយក៏ក្អមយើងដឹងហើយអាយប្រសិទ្ធគឺយើងចេញហើយហើយ server យើងតែនេះចេញ server ប្រទេសគេទេតែអាយក៏ក្អមនេះយើងត្រៀមហើយតែបើគេថាចាត់ top up អីចេះហ៎បាទយើងត្រៀមហើយឥឡូវយើងទៅទៀតហើយយើងខ្លួយស្វ័យកាត់កាត់ហើយបាទចុះចូល live ពេលតែណាទៀតនេះគឺចាប់ CP ចៃមកហើយយើងខាយខាអូខេនេះអូវ័យឲ្យអ្នកទាំងតឹងតឹងរងចាំពិសេសវិសាលមកអូហូយនេះអ្នកគ្នាទុំទុំរងចាំមកហើយឡូវនេះចេញមកដល់ហើយគ្នាយើង Brother and Sister អ្នកគ្នាត្រៀមចាប់ហើយទេបាទចំណាយខ្ញុំគឺអត់មានលុយទេខ្ញុំទៅបើខ្ញុំស្មានបើអត់មានអីខុសពី AK ទេបាទចេញនៅ server វៀតណាមយើងឯងបាទអញ្ចឹងត្រៀមខ្លួនហើយដែរបាទក្រុមគឺចេញនៅ server វៀតណាមឯងហើយយើងមិនអសល់ហើយទេបាទអញ្ចឹងត្រៀមមកហើយបាទ Money ហើយទេយើងមានអ្នកគ្នាយកកាតវាអត់ស្អីអីខុសគ្នាទេគ្រាន់តែថាកាតមួយពណ៌ខៀវកាតនេះគឺពណ៌ប្រហមអញ្ចឹងបាទយើងមានតែថាត្រៀមលុយទេបាទខ្ញុំមិនដឹងទេយើងមិនមានអ្នកគ្នាត្រៀមទៅលុយទេអូយតាមខ្ញុំគ្មានលុយទេយើងទៅខ្ញុំអត់ដឹងថាអំស៊ីសាយនឹងបោកអីទេបាទយើងទៅអា6000ហ្នឹងវាពីមុនវាទៅជំនួយអីជំនួយអីណាបើថាខ្ញុំមើលទៅវាអត់មានសើអីខុសគ្នាគ្រាន់តែអានេះចេញពណ៌ស្វាយនេះស្លុយខុសគេអញ្ចឹងណាវាបាច់ស្លុយហ៎
อาประมาณปอมมันเวียดแต่นั่นมาชดเวียดไปได้ใช้ก็ใบสลอยตัวเวียดจ้ะจังเนี่ยคือสลายนี่มาด่าตื้อยมยมตักทอมนาทอมนามาได้เฮอมพีไซสีนี่จะเชิงจะได้ไม่จังเลยไปเชิงจะกอคือเวียดบางทีนั่นมาจังเนี่ยคือจังโอเคชมยมเออเด็ดบางเดิมมีอะไรติดอ่อนได้ให้เนี่ยให้เชิงเล่นกันนี่เลยบางทางขวานี่คือยังเนี่ยอะไรประมาณนี้คือยังโจติดจับเนี่ยอะไรนี่คือยังมือก่อนนะไม่จะลองมือไล่อันนั้นยังมือไล่จับเดี๋ยวไปโว้ยอ๋ออ่าเลยยังเล่นเล่นคลาสซ้อนยังเล่นน้องแหวกได้แก่เอายังเคลมใหม่ไอปีอยากเพลิงนั่นคือยังจับแบบว่าอันนี้ยังกลมอ่ะแบบว่าจอนนี่แบบว่าจอนที่เกิดเอาไว้นะฉันทำไม่แบบว่าละครแบบละครถ้าแบบว่ากรุบกึ่งบานสะสมยังไงพโนเอเดเลียนจำไรจำไรมาเซ่จำน้องโอเคแล้วยังเตะเทียบว่ามีอะไรที่ไอ้วันนี้จะเนี่ยชนะโอเคไอ้ต่อโอเคเนี่ยคือช่างยมดอกเป็นเดือดเทียบเลยเนี่ยคือปัญหาไอ้ออกคนชาสักการตาอันที่เป็นสนามวิทยาลัยนี่เนี่ยคือมาก็ไปจุกในวิทยาลัยครั้งเนี่ยมาครั้งไปสับยมเนี่ยมวยมั้งมาสับกันในชาติยมกันในสบายชัดโอเคบายบายเนี่ยคือจุกในวิทยาลัยครั้งบ๊ายบายการจะเพลย์เพลย์บัตรสัญญาคือเป็นจัดบัมเป็นจัดไอ้บัตรสมอยเบโดมอ๋อฉลองไอ้เมดายมาบ๊ายบายไปอย่าจะได้ไปโหลดใจมา